តោះសួស្តីអ្នកទាំងអស់គ្នាជាស្រីបាទថ្ងៃនេះសំឡេងយើងខីខុសបន្តិចសាកាសធាតអូខេថ្ងៃនេះខ្ញុំមានកម្មវិធីមួយថ្មីសម្រាប់ចែកជូនអ្នកទាំងអស់គ្នាឲ្យបានដឹងឲ្យបានស្គាល់កម្មវិធីនេះវាជាកម្មវិធីមួយជំនួយសម្រាប់ការងារការិយាល័យមិនថាការធ្វើរបាយការណ៍មិនថាធ្វើកិច្ចការងាររដ្ឋបាលឬមួយក៏កិច្ចការងារតាក់ទងជាមួយនឹងការប្រជុំអ្វីផ្សេងផ្សេងនិយាយរួមគឺពាក់ព័ន្ធជាមួយនឹងកិច្ចការងាររដ្ឋបាលការិយាល័យរដ្ឋបាលអញ្ចឹងកម្មវិធីមួយនេះវាជួយសម្រួលដល់អ្នកទាំងអស់គ្នាខណៈពេលដែលអ្នកទាំងអស់គ្នាមិនមានកុំព្យូទ័រ laptop ដើម្បីធ្វើការងារឬមួយក៏កុំព្យូទ័រអ្វីវាជាប្រភេទកម្មវិធីសម្រាប់ទូរស័ព្ទដៃដែលវាអាចជួយសម្រួលការងារយើងបានមួយរយៈពេលដែរគណៈពេលដែលយើងមិនមានសម្ភារៈបច្ចេកទេសគ្រប់គ្រាន់ហើយយើងប្រើកម្មវិធីនេះយើងមានទូរស័ព្ទដៃមួយយើងអាចធ្វើការងារជាមួយវាបានវាមិន professional ទេវាមិនលក្ខណៈទលំទលាយខ្លាំងទេក៏ប៉ុន្តែខ្ញុំជឿជាក់ថាវាអាចជួយសម្រួលការងារអ្នកទាំងអស់គ្នាបានក្នុងគណៈពេលណាមួយហើយកម្មវិធីមួយនេះដែលវាអាចជួយអ្នកទាំងអស់គ្នាសម្រាប់កិច្ចការងាររដ្ឋបាលការិយាល័យរដ្ឋបាលហ្នឹងគឺវាមានឈ្មោះថា Smart Office អូខេតើ Smart Office វាអាចជួយយើងបានអ្វីខ្លះយើងចង់ដឹងថាតើវាជួយយើងបានអ្វីខ្លះឥឡូវយើងទៅមើលវាទាំងអស់គ្នាថាតើវាមានសារៈប្រយោជន៍សម្រាប់យើងប៉ុណ្ណាក្នុងការធ្វើកិច្ចការងារការិយាល័យមិនថារដ្ឋបាលឬក៏មិនថាការងារផ្សេងផ្សេងតាក់ទងជាមួយនឹងកិច្ចការងារប្រចាំថ្ងៃអូខេធម្មតាពេលដែលយើងបើកមកគឺវាចេញចេះណាវាចេញ dialog box មួយរបស់វាចឹងមកប៉ុន្តែយើងកំទាន់យកចិត្តទុកដាក់ចំពោះបញ្ហាហ្នឹងនេះគ្រាន់តែជាកន្លែង storage ទិន្នន័យទេអញ្ចឹងអ្វីដែលយើងចាំបាច់ត្រូវយល់ដឹងនោះគឺនៅត្រង់នេះគឺនៅត្រង់ option ខាងស្ដាំខាងឆ្វេងដៃ3 tray នេះយើងចុចលើវាមកហើយយើងយកពាក្យថា create new នៅពេលដែលយើងយក create new វាមាន style template អស់ទាំងនេះណានេះគឺជាប្រភេទ template ដែលកម្មវិធីបានផ្ដល់ឲ្យមិនថាកម្មវិធីបែបរដ្ឋបាលមិនថាជាកម្មវិធីបែប doc មិនថាកម្មវិធី PPTX មិនថា HLSX ដែលជាកម្មវិធីសម្រាប់កណនីកម្មវិធីសម្រាប់ធ្វើការ present និងកម្មវិធីសម្រាប់កិច្ចការងាររដ្ឋបាលក្នុងនេះវាបែងចែកចេញជា3 part បាទវាមាន Word វាមាន Excel និង PowerPoint អញ្ចឹង3 option ហ្នឹងខ្ញុំជឿជាក់ថាវាអាចជួយសម្រួលការងារអ្នកទាំងអស់គ្នាបានអញ្ចឹងខ្ញុំនឹងបង្ហាញពី Microsoft Office Word អញ្ចឹងយើងចង់ធ្វើការងារជាមួយនឹង Word យើងអាច create new តាមរយៈ template ខាងក្រោមទាំង6នេះក៏បានឬមួយក៏អ្នកទាំងអស់គ្នាអាចយក template ខាងស្ដាំដៃមនុយមកមនុយ template នៅក្នុងនេះវាមាន template ឲ្យអ្នកទាំងអស់គ្នាឃើញទេមាន template ឲ្យអ្នកទាំងអស់គ្នាមើលជាគំរូតើអ្នកទាំងអស់គ្នាអាចយក style template ហ្នឹងឬមួយក៏អ្នកទាំងអស់គ្នាមិនយកទេអ្នកទាំងអស់គ្នា create new អត់បញ្ហាបើសិនអ្នកទាំងអស់គ្នាចង់ create new អ្នកទាំងអស់គ្នាអាចយក create new មកណាហើយយក document.doc ដើម្បីធ្វើការងារប៉ុន្តែបើសិនអ្នកទាំងអស់គ្នាចង់ប្រើ template អ្នកទាំងអស់គ្នាយក template មកឧទាហរណ៍ថា Word បែបកិច្ចការងារមួយនេះ
អញ្ចឹងមួយនេះគឺជា CV ណាគំរូ CV អញ្ចឹងបើសិនអ្នកទាំងអស់គ្នាចង់យកគំរូ CV style ហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការងារតាមបែប style ហ្នឹងប៉ុន្តែបើសិនជាអត់ចង់ទេអូខេអត់បញ្ហាអ្នកទាំងអស់គ្នា create new មកយក doc ថ្មីមក document doc ថ្មីមកហើយអ្នកទាំងអស់គ្នាធ្វើការងាររបស់អ្នកទាំងអស់គ្នាទៅឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់ធ្វើកិច្ចការងារតសេនៅណានៅចំកដាលអូខេនៅចំកដាលយើងយក edit មកបាទហើយយើងសរសេរ page របស់យើងកន្លែងនេះទៅឃើញទេអញ្ចឹងការងារនេះគឺវាអញ្ចឹងអូខេឥឡូវខ្ញុំសរសេរថា the most of the most of the ឬមួយក៏our history អញ្ចឹងតែចាច់ចាច់ចឹងមកហើយយើងចោះបន្ទាត់ធ្វើការងាររបស់យើងវិញចឹងមកទីហោណាអូខេ I would like to show youabout our history ឧទាហរណ៍អញ្ចឹងដល់ពេលដែលយើងសរសេរបែបផែននឹងហើយយើងចង់កែកុនយើងចង់ style អីនៅក្នុងនេះមាន option វាជាច្រើននៅក្នុងនេះណាវាមានក្លុកក្លាក់វាជាច្រើនប្រភេទអក្សរដុតប្រភេទអក្សរ underline ប្រភេទអីនៅក្នុងហ្នឹងមានទាំងអស់ហើយបើសិនអ្នកនរគ្នាចង់ដូរ font អត់ពិបាកទេបាទនៅនេះគឺមាន font នឹងស្រាប់ហើយយើងឧទាហរណ៍ថាចង់ដូរ font ខ្ញុំ select font ហ្នឹងមកណាខ្ញុំ select ចឹងទៅហើយដូរ font ត្រង់នេះណានេះកន្លែង Time New Roman នេះអ្នកនរគ្នាគ្រាន់តែ scroll វានៅក្នុងរង្វង់ចុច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 ទៅបានន័យថា font ហ្នឹងគឺយើងត្រូវបាន select ហើយឥឡូវខ្ញុំយក Helvetica អូខេ Helvetica បន្ទាប់ពី Helvetica អញ្ចឹង font ហ្នឹងវាត្រូវដូរទៅជា Helvetica បន្ទាប់មកទៀតខ្ញុំចង់ឲ្យដាក់ boldយើងគាត់ទៅ select វាមក bold ទៅឃើញទេ bold ហើយ underline italic អីចឹងមកអូខេអញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នាធ្វើការងារបែបការងារការិយាល័យបែបរដ្ឋបាលនេះពេលដែលធ្វើហើយយើងគាត់ទៅចុចលើ3 tray ខាងឆ្វេងដៃហើយអ្នកទាំងអស់គ្នាយកពាក្យថា file ហើយអ្នកទាំងអស់គ្នាអាច save វាបានហើយអញ្ចឹងអ្នកនរគ្នាអាច save វា save as ឬមកអ្នកនរគ្នាទុកវានៅកន្លែងណាទុកទៅក្នុង my document download ឬមួយក៏កន្លែងណាអញ្ចឹង file អ្នកនរគ្នាជាទូទៅអ្នកនរគ្នាត្រូវទុកនៅក្នុង storage ទូរស័ព្ទបើទុកក្នុង Google Drive អ្នកនរគ្នាត្រូវមាន Gmail account នៅក្នុង Google Drive មួយសិនបើកើត Google Drive ណាអូខេអញ្ចឹងយើងទុកនៅក្នុងទូរស័ព្ទសិនចុះកុំឲ្យសាមញ៉ាំយើងយក my document មកហើយយកពាក្យថា saveprocess complete អញ្ចឹង file មួយហ្នឹងគឺយើងត្រូវបាន save រួចរាល់ហើយអញ្ចឹងពេលនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាត្រួសត្រួសពីការប្រើកម្មវិធី Microsoft Word នៅតាមរយៈទូរស័ព្ទដៃឥឡូវខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីកម្មវិធីបែប presentation ជា file PPT TX
សម្រាប់ធ្វើការ present ជាលក្ខណៈ slide អូខេឥឡូវអ្នកនរគ្នាចុចលើ Microsoft Office slide ហ្នឹងមកអញ្ចឹងនៅក្នុងនេះវាមាន style នេះឲ្យយើងអញ្ចឹងយើងគ្រាន់តែមើលក្នុងហ្នឹងទៅឥឡូវយើងរៀប template របស់យើងមកយើងរៀប file ឯកសាររបស់យើងមកហើយខ្ញុំយក slide ដើម្បីឲ្យ view ឃើញខាងស្ដាំដៃតបមកទៀតខ្ញុំនឹងខ្ញុំចុចទៅលើ page ទី1នេះទី2នេះខ្ញុំ insert ខ្ញុំនឹង insert រូបខ្លះបាទខ្ញុំនឹង insert រូបខ្លះ image យក image មកហើយយើង insert រូបចូលទៅអូខេបាទឥឡូវខ្ញុំ insert រូបមួយនេះចូលទៅអញ្ចឹងរូបមួយហ្នឹងវានឹងស្ថិតទៅលើក្នុង slide ទី2នៃការងាររបស់នៃការងាររបស់ខ្ញុំអញ្ចឹងអ្នកនរគ្នាអាចធ្វើការងារជាមួយនឹងកម្មវិធីនេះជាលក្ខណៈបែប slide បានណាបាទអញ្ចឹងមកនេះមួយទៀតអ្នកនរគ្នាក៏អាច insert image អីមួយចឹងមកដែរបាទឥឡូវខ្ញុំចូលទៅ insert មួយទៀតនិយាយពីផ្ទះហើយចឹងទៅ slide មួយហ្នឹងនិយាយពីផ្ទះហើយចឹងទៅហើយរំកិលវាយើងចុចឲ្យចំដៃមកយើងរំកិលវាណាបាទរៀបវាឲ្យស្អាតទៅឲ្យវាមានសោភ័ណភាពទៅតាមហ្នឹងចឹងទៅអូខេអញ្ចឹងយើងបានឃើញថាបានពីឲ្យ title នេះអ្នកទាំងអស់គ្នាចង់ដាក់អីដាក់ទៅដាក់អីគេmy picture អញ្ចឹងតើអូខេកន្លែង subhead នេះអ្នកនរគ្នាចង់ដាក់អីក៏បានដែរbeautiful beautiful you ចង់តើអ្នកនរគ្នាចង់ថែមថយអីក៏បានដែរកន្លែងនេះវាមានជាសញ្ញា save ណាទីហោចឹងមកគេទាញវាឡើងលើទៅបាទនេះជាការរចនាបន្ថែមអញ្ចឹងគាត់ថាវាអត់ស្មុគស្មាញទេក្នុងការធ្វើការងារជាមួយកម្មវិធីមួយនេះអញ្ចឹងឥឡូវយើងអ្នកនរគ្នាចង់ដាក់ឲ្យវា bold ដាក់ឲ្យវាអីអ្នកនរគ្នាអាចធ្វើការងារតាមហ្នឹងណាអូខេឥឡូវខ្ញុំចង់ឲ្យវាតែជា bold អញ្ចឹងទៅ italic អីអញ្ចឹងទៅណានេះគឺជាកន្លែងកែកុនហើយនេះជាប្រភេទ color សបាទឃើញទេអូខេអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាមិនបានលម្អិតទេអ្វីដែលគោលដៅសំខាន់របស់ខ្ញុំគឺចង់បង្ហាញអ្នកនរគ្នាពីកម្មវិធីនេះវាអាចជួយអ្នកនរគ្នាបានករណីដែលអ្នកនរគ្នាមានតែទូរស័ព្ទដៃតែអ្នកនរគ្នាចង់ធ្វើកិច្ចការងាររដ្ឋបាលណាមួយហើយវាមិនមែនជាបើតាមសម័យបច្ចុប្បន្ននេះយើងអាចប្រើទូរស័ព្ទមួយសម្រាប់ធ្វើការងារជំនួសកុំព្យូទ័របានច្រើនប៉ុន្តែมันទលំទលាយដូចជាកុំព្យូទ័រទេប៉ុន្តែគាត់ថាវាជួយបានច្រើនបើសិនយើងមានទូរស័ព្ទដៃហើយយើងចេះប្រើប្រាស់ទូរស័ព្ទដៃយើងឲ្យមានសារៈប្រយោជន៍ទៅតាមតម្លៃទូរស័ព្ទរបស់យើងឬមួយក៏ទៅតាមលក្ខខណ្ឌអ្វីផ្សេងផ្សេងចឹងទៅឥឡូវខ្ញុំមកធ្វើប៉ុណ្ណឹងខ្ញុំបង្ហាញជូនអ្នកនរគ្នាប៉ុណ្ណឹងឥឡូវខ្ញុំនឹង save វាឲ្យខ្ញុំយកពាក្យ file មកខ្ញុំចូល save
្ញុំ select my document ហើយខ្ញុំ save អញ្ចឹង file ខ្ញុំវានឹងរត់ទៅ save ក្នុង my document ឥឡូវខ្ញុំត្រឡប់ទៅផ្សេងវិញទៀតខ្ញុំធ្វើកិច្ចការងារផ្នែក Microsoft Excel ម្ដងនេះ Microsoft Excel ណាពណ៌បៃតងនេះអញ្ចឹងចុចលើនឹងមកអូខេអញ្ចឹងវាមានតារាងស៊ីតហើយអញ្ចឹងនេះជាតារាងស៊ីតទី1ទី2ទី3ឥឡូវយើងធ្វើការលើតារាងស៊ីតទី1អូខេឥឡូវខ្ញុំចង់ធ្វើកិច្ចការងារអីមួយអញ្ចឹងទៅខ្ញុំបង្ហាញអ្នកទាំងអស់គ្នាពីតិចនិចនៃការedit មកអូខេឥឡូវខ្ញុំ edit ខ្ញុំ edit ខ្ញុំ merge វាបញ្ចូលគ្នាអូនេះមិនមែន merge ទេនេះគឺជាទីតាំងអសពាក្យ format បាទយក format អញ្ចឹងខ្ញុំ merge cell នឹងបញ្ចូលគ្នាណានេះកន្លែងនេះគឺ merge cell ហើយអញ្ចឹងខ្ញុំទៅសេ merge បានហើយដល់ខ្ញុំបញ្ចូល3នឹងឲ្យទៅជា cell តែមួយអញ្ចឹងខ្ញុំទៅសេថា sang for អញ្ចឹងទៅ sang for watching អូខេអញ្ចឹងអក្សរហ្នឹងវារត់ចូលទៅក្នុងហ្នឹងណាអញ្ចឹងខ្ញុំដាក់វាឲ្យនៅកណ្ដាលខ្ញុំចូល insert edit មកហើយខ្ញុំដាក់វា bold អញ្ចឹងទៅបាទ edit insert កាហ្វ format អូខេកន្លែងនេះគឺជាទំហំណាទំហំ cell អូខេនេះគឺជាទំហំ cell ឃើញទេបរិយបរួមទំហំ cell អញ្ចឹងខ្ញុំដាក់អក្សរហ្នឹងឲ្យវានៅចំកណ្ដាលតិចសិន edit កន្លែងណាជា option កន្លែងនេះអូខេអញ្ចឹងអក្សរហ្នឹងវានៅចំកណ្ដាលហើយមួយទៀតសម្រាប់ការគណនាលេខឧទាហរណ៍ខ្ញុំចង់គណនាលេខក្នុងនេះខ្ញុំដាក់100ណាហើយមួយនេះខ្ញុំដាក់150ឃើញទេអញ្ចឹងខ្ញុំចង់គណនាផលបូករវាងពីរហ្នឹងឥឡូវទីហៅថា item q item អោះចូលដាក់ quality បានន័យថាចំនួនវាអ្នកទាំងអស់គ្នាចង់ឲ្យវានៅខាងក្រោមនឹងចំនួនប្រមាណក៏បានដែរអញ្ចឹងឲ្យវានៅខាងក្រោមនឹងទៅនេះខាងក្រោមនេះយើងឥឡូវខ្ញុំដាក់ quality សិន quality អូមែន quality sorry បរិមាណ quantity បាទ quantity អានេះគឺជាប្រភេទ item អីចឹងទៅបាទ item ឥឡូវទីហោដូចជា car បាទ car នេះ motor បាទនេះ item ចំនួន100ម៉ូតូចំនួន50តម្លៃវាគឺ price ឡានមួយប្រហែល
15,000 ដុល្លារអញ្ចឹងទៅអូ15,000ដុល្លារអញ្ចឹងទៅម៉ូតូមួយហ្មងម៉ូតូមួយ1,500ម៉ូតូមួយ2,000ដុល្លារអញ្ចឹងទៅបាទអញ្ចឹងខ្ញុំចង់គណនា total តម្លៃ total សរុបណា total មកអូខេអញ្ចឹងយើងវាយមកស្មើគណនាផលគុណណាស្មើ100គុណនឹងអត់ត្រូវទេសរុបបាទជាស្រ័យមកនឹងគុណនឹងអូខេអញ្ចឹងយើងឃើញតម្លៃហ្នឹងឯងទៀតយើងវាយទៀតមកស្មើនឹងប្រហែល sub គុណនឹង2,000មកអូខេអញ្ចឹងត្រង់ខាងលើនេះអ្នកទាំងអស់គ្នាអាចចង់ថែមថយពណ៌អីចឹងទៅណាស៊ីទី1ស៊ីទី2អីចឹងមកអញ្ចឹងនេះខ្ញុំគ្រាន់តែបង្ហាញត្រួសត្រាសទេអញ្ចឹងអ្នកទាំងអស់គ្នាដែលមានគ្រឹះក្នុងការរៀនចេះការងាររដ្ឋបាលជាមួយនឹងកុំព្យូទ័រដូចជា Word Excel PowerPoint អីហើយអ្នកទាំងអស់គ្នានឹងយល់បានច្រើនហើយមកធ្វើការងារលើទូរស័ព្ទវាមិនសូវជាបញ្ហាចោតអីប្រហែលទេអញ្ចឹងណាអញ្ចឹងគ្រាន់តែនេះគ្រាន់តែជាការណែនាំកម្មវិធីមួយសម្រាប់ជំនួយអ្នកទាំងអស់គ្នាគណៈពេលដែលអ្នកទាំងអស់គ្នាមានទូរស័ព្ទធ្វើការលើទូរស័ព្ទដែលមិនបានធ្វើការនៅលើកុំព្យូទ័រអញ្ចឹងវាអាចជួយសម្រួលកិច្ចការងារអ្នកទាំងអស់គ្នាបានមួយផ្នែកដែរមិនទលំទលាយទេខ្ញុំបញ្ជាក់មិនទលំទលាយទេតែក៏មួយផ្នែកដែរអញ្ចឹងទេអូខេឥឡូវសេវមួយសិនយក file មកយក save my document save អូខេអញ្ចឹងខ្ញុំទៅមើលនៅក្នុង file របស់ខ្ញុំវិញណាខ្ញុំទៅមើលកន្លែងការងាររបស់ខ្ញុំវិញ document នេះ reason អញ្ចឹង3 file ហ្នឹងគឺវារត់មក store នៅក្នុងហ្នឹងណាចង់ឆែកមើលវិញយើងត្រឡប់មកក្រោយមកយើងមើលកន្លែង reason នេះដែលយើងបានធ្វើការងារវាមិញមិញហ្នឹងណាអញ្ចឹងវានៅក្នុងហ្នឹងអញ្ចឹងកម្មវិធីមួយនេះដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតវាមិនទលំទលាយយើងកុំរំពឹងថាវាដូចជាកុំព្យូទ័រអញ្ចឹងវាអត់អាចទេគាត់ថាវាជួយសម្រួលការងារយើងមួយផ្នែកក្នុងកិច្ចការងាររដ្ឋបាលដូចជាការធ្វើអត្តបទដូចជាការបង្កើតតារាងស៊ីតធ្វើគណនាវិផ្សេងផ្សេងឬមួយក៏ដូចជាការធ្វើបែបជា slide presentation សម្រាប់កិច្ចការងារប្រជុំឲ្យផ្សេងផ្សេងវាអាចជួយសម្រួលអ្នកទាំងអស់គ្នាបានដែរមួយផ្នែកដែរអូខេអញ្ចឹងការបង្ហាញជូនរបស់ខ្ញុំតាក់ទងជាមួយនឹងកម្មវិធី Smart Office នេះគឺសូមបង្ហាញជូនខ្លីៗប៉ុណ្ណឹងហើយបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អ្នកទាំងអស់គ្នាអាចទាញវាយកទៅប្រើនៅក្នុង App Store ដោយវាយពាក្យថា
smart office ហើយអ្នកទាំងអស់គ្នាយកវាមកប្រើការទៅតាមសារៈប្រយោជន៍ការងាររបស់អ្នកទាំងអស់គ្នារៀងរៀងខ្លួនទៅតាមនឹងដូច្នោះចឹងទៅអូខេចឹងការបង្ហាញជូនរបស់ខ្ញុំខ្លីៗត្រួសត្រាសជាមួយកម្មវិធី smart office នេះគឺសូមបង្ហាញជូនតែប៉ុណ្ណឹងហើយសូមអរគុណច្រើននឹងសម្រាប់ការទស្សនាវីដេអូមួយនេះហើយនឹងសូមជម្រាបលាយើងនឹងជួបគ្នាជាមួយនឹងវីដេអូថ្មីៗទៀតតាក់ទងជាមួយនឹង app ចំណេះដឹងផ្សេងៗទៅទៀតអូខេអរគុណច្រើនជម្រាបលាបាទបាយបាយ